្លាយនៅក្នុងសប្តាហ៍នេះបាទគឺដឹកនាំសម្ដែងដោយលោកសវណ្ណធីហៅឡតាវីតទ័រតាមរយៈរឿងស្បែកកំរីទស្សនាដូចតទៅមានស្រីហ្នឹងអញពិបាកដាច់យប់ដាច់ព្រឹកងាកវោតារឿងហ្នឹងអាលោកអូនបងរវល់នៅផ្ទះនឹងនៅផ្ទះនៅផ្ទះចាំងាកណាងាកអូនអូនឆាតមកបងតនេបងឆាតសុំមើលមុខបន្តិចណាអូនណាណែអាចាក់ថៃណាស្អីគេស្អីស្អីគេមកក៏ឆ្លងម៉ែហាធ្វើស្អីគេលោកឆាតមកជួលលខោនលោកវត្តណាវត្តវត្តអូរាំងឪបាក់សលេខ្ញុំស្ដាប់តិចមើលលោកវត្តណាអូយគាត់តាមបានម៉ែអាគ្នាចំហើយលោកឲ្យស្អីគេជួងកាំម៉ោង1ម៉ោង2យប់ហើយនៅឆាតមកទៀតមើលនៅនិយាយមើលលោកទៀតនិយាយខ្លៃគ្នាអត់ត្រូវវាមិនដែលទេដែលហ្មងបើលោកឆាតមកថាអាយ៉ៃនឹង1គីឡូបានអាយ៉ៃច្រឡំលោកអូនច្រឡំមកចាស់នេះហ៎លកខោននឹងមកយកហ៎អត់ក្បត់ទេអូយប៉ែនគាត់មិនប្តីរស់ស៊ីសមមើខ្ញុំសុំមើលរូហ្វាលោកគីមើស្អីមិនតន់ចុះមកអញខ្ញុំណែហ៎អញបើភ្លើចឹងហ៎ភ្លើម៉េចអញមានស្រីហ៎អត់ទេបើចឹងអញទេទូរស័ព្ទទៅខ្ញុំទាំងថ្ងៃក៏គ្រប់ពេលវេលាទូរស័ព្ទហ្នឹងហ៎ថៃហ្នឹងថៃហ្នឹងសមហ៎ថៃហ្នឹងមានស្រីបងអីមានស្រីអត់ទៅនោមហ៎មិនមានស្រីមានណាមានស្រីនេះបងមកនេះមកលេចតេមកនេះសិតដាក់ឈ្មោះណាស្រីអូនឯណានេះអាណាគេតេមកស្រីអូនហ្នឹងមកលេចតែទៅវិញមើលអញមានស្រីអញអាឡូហើយមិនញ៉ឹងអញតេមកប្រៃអញហាមិនតេមកប្រៃអញប្រៃអញមានកំហុសអីច្រឡំប្រៃអញកើតមានមន្តស្នេហ៍អ្វីទៀតព្រួយបុកគ្នាអញតេមកប្តីអញមានមុនស្នេហ៍អ្វីប្តីអញណាអញឲ្យពេញតាមទ្រូងណាបងបងនិយាយថាម៉េចចាំប្រាអញនិយាយមួយយាយនេះសិនថៃបងនិយាយថាម៉េចខ្ញុំកំពុងតែស្រីឲ្យវាវាតែមកប្តីខ្ញុំពីណាប្តីបងឯងអាមួយហ្នឹងហ៎តោះអញក៏ប្តីខ្ញុំមិនក៏ថាប្តីបងឯងហេប្តីខ្ញុំមកភ្លើឯងឲ្យគ្នារាល់ថ្ងៃចុះអញដីឲ្យគ្នារាល់ថ្ងៃខ្ញុំប្រពន្ធមិនក៏មកកេះគ្រាវអញចុំឲ្យមកចឹងនេះម៉ែហេហេអញកំពុងតែឈប់ប្រាប់ប្រាប់ថាកំពេមកហេហេណៃយប៉ែហេណៃមានរឿងអីកំបាច់គ្នាទេហេហេប្រៃខ្ញុំអញប្រាប់ឲ្យកុំមកចេះជួយខ្ញុំមកចេះជួយឯងក៏ជួយគ្នាចឹងអញកំពុងតែនិយាយអញប្រាប់ឲ្យកុំមកតែមកទៀតអញកំពុងតែឆ្លោះគ្នាអញហេវាកែងជាប់គ្នាអាណាគេច្បាច់មកអស់មកអូយអញបានប៉ែណាណាណាគេអានេះស្រីឲ្យប្រុសម៉ែអញសួរសិនហ៎ចិត្តចិត្តតែមកពុតខ្ញុំហ៎អញសួរសិនដៃអាណាម៉េចប្តីប្តីខ្ញុំមិនក៏បងឲ្យថាប្តីបងឯងហ៎គ្រួសារខ្ញុំនេះឯងចេះជាងឯងហ៎អញជួយអញជួយដៃអាណាអញសួរសិនដៃអាណាម៉េចអញក៏ដឹងទេអញនៅឆ្ងាយដែរអានេះព្រោះស្អីក្តោចបងឯងចេះលោកវត្តចេះដឹងលើឯងប្តីឯងកំពុងខ្ញុំគ្នាបងឯងទៅខាងបងឯងថ្ងៃក្រោយបងឯងចូលខ្លួនឯងបងឈប់ព្រះអញឆ្លោះគ្នាកុំអញញ៉ៃកុំកុំអញញ៉ៃឆ្លោះគ្នាញ៉ៃហេហេអូនហេអញកំពុងឆ្លោះគ្នាមានណាអញប្រ
ឯមកអើអីខ្លាំងណាស់មកនាងឯងនៅណាហ៎នាងឯងនៅណាមិនប្រាក់ហ៎តែទូសាប់ទូសាប់ស្អីអញទៅវាយមិនហ្នឹងអញទៅវាយមិនហ្នឹងឯងងាប់អេគុំប្រផ្លើហើយឯងទៅណាអញទៅយកទូសាប់ឯងទៅយកទូសាប់ទូសាប់ហ្នឹងណាលោកជួលលោកតេជួអាយ៉ៃឯណាអាយ៉ៃទៀតវាយប៉ុណ្ណឹងហើយណាអាយ៉ៃទៀតហ៎ឯកំជួយគេអូយអូកាមកាមបែបឯងអញប្រាប់តែប្រទេសប្រពន្ធអញឆ្លោះគ្នាកុំឲ្យណាញញ៉ៃណែអញអញវាយតន់ឆ្អែតមិញជួយជលៀបមកថែមទៀតណាមិនចោលទឹកចំនួននេះនេះដូចពួកបាក់ទនុបនិយាយមកទាំងអស់គ្នាបងអញក៏បីនេះវិញឆ្លោះគ្នាក៏មកជួយពីព្រោះអញនឹងមកវាយឲ្យទាំងបីអើយតើតាយជួយគេបានទុកអើយអោកូនប្រុសកូនស្រីកំភ្លេចស្មារតីគប់បីចងចាំពាក្យពេចឪពុកកត់ទុកចំណាំឪពុកសូមផ្ដាំដល់អស់កូនចៅចូលកូនជៀសឆ្ងាយអំពើអបាយទាំងឡាយមកសៅដែលនាំខ្លួនខុសធ្លាក់ចុះរណ្ដៅលិចលង់ល្ងងខ្លៅឆាឆៅទន្ទ្រានទង្វើអាក្រក់ឆោបោកលួចឆក់កុហកបំពានដែលផ្ទុយនឹងច្បាប់ហាមប្រាប់ទួមានពិសេសគ្រឿងញៀនកំហ៊ានប្រព្រឹត្តឆ្នាំញៀនពឹសពុលងងើលងងុលរិលរុលរូតរឹតនាំទុកនាំទោសនាំគ្រោះភ័យផិតប្រាំងភ័ន្តគណិតជីវិតជីវផ្សាកូនគិតឲ្យច្បាស់កុំធ្វើផ្ទេផ្ដាស់ខ្វះពិចារណាត្រូវប្រឹងសូត្ររៀនឲ្យមានប្រាជ្ញានោះទើបហៅថាបុត្រធីតាល្អណាកូនណាអើយគិតថាវាកូនចៅបើចេះស្ដាប់ដំបូងមានពុកម៉ែអូមិនចេះប្រព្រឹត្តអីខុសអំពើដែលឆ្កួមឆ្កងតាមម៉ែតាមឪអត់និយាយរូបវាអត់មានជួបរឿងអាក្រក់វាបានតែក្តីសុខទាំងសង្គមជាតិទាំងសង្គមគ្រួសារទាំងមូលទេបាត់កូនបាត់ចៅលាវអើយអូអូអូនរស់ហ៎ឮសលេងមីក្រូចំនឹងស្មានទៅទៅហើយចុះណាថាតែឯងងាប់បាត់ហើយទេលឺសលេងគេភ្ជាប់ពាក្យគេអញ្ជើញធ្វើមិនបាអូតែនឹកឃើញទៅងាប់វិញណែបាទនិយាយអញ្ចេះមិនអញ្ជើញកឋិនផងកឋិនហ៎កឋិនវត្តអង្គតភ្លុចអង្គតភ្លុចឯណាកណ្ដឹងលបងឯងឲ្យយ៉ាងហើយកឋិនអង្គតភ្លុចណាតាប្រភ្លើមីកធូហ្នឹងឯងវាធ្វើកឋិននៅលូ5កូនវា4 5អ្នកស្រាក់គ្នាធ្វើស្អែកនេះស្អែកហ្នឹងចូលរោងហ្នឹងហើយហើយស្អែកទៅមកអញ្ជើញឯនេះវាឆ្គាំឆ្គងណាតាតាភ្លុចនឹកឃើញបនចាំបាច់ឯងឈប់ឈប់ហ្នឹងវាបានឈប់ឈប់ដឹងហើយតែមនុស្សចាស់ដូចតែឯងដឹងណាកុំភ្លេចទៅហ៎ហ៎កុំភ្លេចទៅទៅអត់ទាន់អីទៅអត់ទាន់ដាក់តែលុយមកឲ្យតែលុយទៅមុនរបងឯងមិនប្រកាសថាស្អែកនៅបានទេហើយរត់ទៅបាត់ហ្នឹងហើយបុនតានេះមកឌីលឯងឲ្យងាប់តានេះនេះមើលវាមិនខូនជីវិតមនុស្សតែឯងរស់បានប្រមាណដាក់តែលុយមកបានបុនខ្ញុំហ៎មិនប្រខំទេតាមសធាឥឡូវចៃម្នាក់2000សិនមកខ្ញុំចូលហើយតែមិនណាធ្វើបុនខ្ចីវាអត់ជាប់លុយមកហ្នឹងហ៎
មកមើលមិនឃើញជីវិតមនុស្សដូចភ្លើងទៀនយើងតានោះមកឆៃរលត់ឈុតអើទៅចាំទៅចូលនោះទៅចូលមកអេឲ្យត្រៀមមកត្រៀមណែឲ្យពោសិនមកចុះឲ្យពោអើចាំពេកពោទៅសុំជូនបុណ្យកុសលដល់អតិតលាវណាអឺលោកលាវជួយមានសក់កើតអណត្តចិត្តណាតម្រេះដូចនាងអមរាបញ្ញាដូចព្រះមហោសត្វចិត្តសណ្ដោសដូចពវេសណ្ដោឆោមលុំល្អវិស័យនាងអមាតុនតៃល្អទាំងរូបល្អទាំងរាងល្អទាំងរើល្អទាំងរឹកប្រកបដោយបញ្ញាពិតអអត់ខ្ចោះល្អទាំងភ្នែកល្អទាំងមោះល្អទាំងប្រុសល្អទាំងស្រីល្អទាំងយាយល្អទាំងតាធ្វើដំណើរទៅណាមកណាធ្វើដំណើរផ្លូវទឹកសុំរេទុកលើគោកសុំរេឡានបុកហេអូផ្លូវទឹកសុំឲ្យមានទូកគោកសុំឲ្យមានឡានចាស់ឥឡូវអញគោកសុំឲ្យមានឡានតែកំពុះបោះដោចរៃបាត់ណាមកឌីលឲ្យឡានបុកអញគោះមកដៅកូនកុំភ្លេចទៅណាភ្លេចទៅមកមកបាត់មកបើនៅរស់ត្រូវទៅទៅបាទអរគុណអើយតាតាបានគាត់ហ្នឹងគាត់លេងសើចទីបាត់ក្មេកហ្នឹងតោះហ្នឹងតមនេះចាំមើលកូនទៅចាស់ចាស់ហ្មងអញ្ជើញប៉ុនវិញអើយបាត់ស្ងាត់ជ្រាបហ្មងវ៉ៃមកលឿនអត់មកលឿនអញអាមានសួរអើមានសួរអើអើយ៉ាងណាកូនអរគុណហើយអ៊ីទៅណាប្រផប្រភីសបាយមានកូនជូកូនអីកូនលុយបងភ្លើងអូកូនជូកូនបងភ្លើងចាំបោកកូនជូកអ៊ីអើទៅអាចារ្យតមរោងគ្រប់បាត់ណាអើនំនេះសិនពុកទៅក្រោយឡើយណាបាទអើអើមានរវល់តិចអូនលុយប្តីខំធ្វើការហេមែនលុយបងណាលុយអូនណាតាចាលុយអូនក៏ដូចលុយបងអូនលក់លែលុយអូនក៏ដូចលុយបងអ่ะលុយបងក៏ដូចលុយអូនលុយអូនក៏នៅតែជាលុយអូនយើងគ្រួសារតែមួយកុំប្រកាន់លុយណាក៏បានដែរសំខាន់ឲ្យតែចេះយល់ចិត្តគ្នាចាថ្ងៃហ្នឹងយើងបោលុយកូនជ្រូកមិនបាច់ចាំបាយចេះទេចោះធ្វើម៉េចបើមិនបាយឲ្យបាយបើតាមាត់ផ្លុំទៅលុយធ្លាយតាមគូតចេះតែមានមកឥឡូវបាញ់ធ្វើមកចឹងនិយាយមែនណាឥឡូវធ្វើមកខ្ញុំជឿទេជុំច្មោះដូចគ្នាមែនទេច្មោះជ្រូកហើយច្មោះបងដូចគ្នាដូចតែគ្នាហ្នឹងបងហេអូយបងហើយក្លិនជះដល់ណេះអត់ទៅឯអូនមើលដំណើរបែបតัวកំផឹងបាញ់ទៅយកស្អីមកវាយមកណែវាយតាបងបងឥឡូវខ្ញុំឲ្យបាញ់ទាយនៅក្នុងកូនជ្រូកហ្នឹងលុយយើងមានប្រមាណអេតាំងការមកមិនតិចទេណាម្ងងដៃកាយនៅនឹងទាំងអស់ឥឡូវបាញ់ទាយមកប្រមាណ20,000 ដុល្លារអូយពួកថ្ងៃការចំណងដៃយើងចាស់ចាស់ចងដៃយើងអាចទៅផ្ទឹមចងដៃហ្នឹង6,000ដុល្លារហើយអញ្ចឹងហ្នឹងហើយហើយអណៃទាយមើលប្រមាណប្រហែល200,000ណាបងច្រើនមែនអូនទៅយកមកបងចង់ឃើញលុយនេះអានេះហើយឯងផ្លុំអត់បែកហ៎ហ៎វាយបងតិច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 បងតិចដាក់គូតទៅដាក់ក្បាលមុនអូនផ្ងាផ្ងាឆាប់បែកបងផ្ងាឆាប់បែកជុំជ្រូកអត់ជើងអូបែកអូនឯងដែរឃើញជ្រូកអត់ជើងហើយគូតក៏អត់ដែរណាហើយជុះតាមណាឆ្ងល់ដែរជ្រូកនឹងអឺនេះលៀបជ័យខ្ចីអូយច្រើនណាស់បងអើយបងប្រមូលទុកក្នុងកាតាបឥឡូវបាយទៅយកទូរស័ព្ទមកសិនមកថតទុកជាអនុស្សាវរីយ៍អេប្រមូលអូនឯងអូខេអូខេប្រមូលដាក់មកពាក់កណ្ដាលសិនមករាប់បាយរាប់បាយរាប់ចាំទៅរាប់នៅទីនៅក្នុងបន្ទប់យើងតែ2នាក់បានណាបងណ៎អូលុយច្រើនឥឡូវបងទៅយកទូរស័ព្ទថតឈប់បងអូខេប្រមូលគ្នាអស់អរទេបងទៅយកទូរស័ព្ទអូនឯងទៅហ្នឹងហើយអូតែប៉ុននេះកាប់ទឹក
បងអើលឿនមកអេដាក់ចូលក្នុងនេះមកដាក់ចូលក្នុងនឹងអស់មកពីណាគេហ្នឹងដាក់ចូលអស់ទៅហើយរូតរូតមករូតមករូតហើយរូតមករូតរូតឲ្យចិត្តអូននៅមួយទៀតរូតឲ្យហើយមកណាណាដាក់មកដាក់ចូលមកដាក់ចូលមកដាក់ចូលពូជិះរើសពូជិះរើសអរគុណណាអរគុណរូតមករូតមកលុយខ្ញុំវាច្រើនពេកចាំឲ្យបានខ្ញុំម្នាក់ឯងវារៀបហិចគាត់អើរិស័យដាក់ណាអាគេវាយអត់ថាកុំឲ្យដើរអាគេវាយអត់ឈាមអូនឯងអត់ឡើងឈាមមកដកដៃទៅដកដៃអូយហើមបានធូរខ្លះទេធូរអើមិនទាន់មើលថែមកន្លែងនេះមួយទៀតធូរទេធូរខ្ញុំប្រាប់ហើយថាឯងប្រហែលថ្ងៃហ្នឹងគឺឆុងឆ្នាំហ្នឹងឆុងរិស័យដាក់ណាអត់ជឿប្រពន្ធទេឃើញទេដាក់មែនវាដាក់ឯង3 4ថ្ងៃអើឃើញទេឥឡូវហ្នឹងហើយឯងចឹងចាប់ពីត្រឹមថ្ងៃនេះទៅតំឯងហាមដេកចិត្តខ្ញុំប្រហែលជា30ឆ្នាំឯងនឹងខ្ញុំដេកឆ្ងាយពីគ្នាពីព្រោះអីឯងរិស័យដាក់ឲ្យឆុងទៀតបើកាលណាឯងដេកជាមួយខ្ញុំវាអាចដាក់ទាំងប្តីទាំងប្រពន្ធចូលលួងឯណាមួយភ្នកនេះណូភ្នកក៏ត្រូវតែតុបដែរអត់មកភ្នកអីជាមួយខាងនេះយាយញ៉ៃឯងខ្លាចវាបាក់ទំនប់អត់ណាក៏2ម៉ែត្រពីគ្នាដែរហើយឯងហាមដើរតែត្រឹមបរិវេណផ្លូវផ្ទះយើងក្នុងផ្ទះយើងព្រំដីយើងបានហើយអត់ចេញទៅក្រៅដាច់ខាតពីព្រោះអីឯងឆ្នាំនោះគឺឆុងដាក់ដើរចេញក្រៅផ្ទះអត់បានទេដើរអត់បានហ្មងអត់បានដាច់ខាតហើយអញ្ចឹងឯងចាំពេលប្រពន្ធឯណាតនេនាំទៅស្រោចទឹកប្រហែលជា9វត្ត2ទឹកអីគេបានឯងឈប់សយស្អីគេហ៎ស្អីគេ9វត្តស្រោចទឹកមួយវត្តស្រោច2ដងអញឆ្លា9វត្ត2ទឹកហាមហាមចាញ់កុំភ្លេចបណ្ដាំប្រពន្ធឥឡូវឯងអត់ច្បាស់ព្រមខ្ញុំគូព្រមហ៎ឯងគូមកអើអាដីយើងឯងចាំមកអាអាហ្នឹងយើងដេកអត់ឲ្យដេកចិត្តគ្នាអាខ្លាចវាឆុងវាឆុងឥឡូវខ្ញុំគូព្រមដីឯងក៏ហាមដើរចេញពីបរិវេណផ្ទះយើងដែរអើព្រមយើងវាចឹងហ៎ចឹងមិនអើចឹងយកខ្លាចហើយគាត់មកនេះនេះនេះវាកោងមកអញ្ចឹងទៀតលឺហ៎ចឹងហ្នឹងជាខ្លាចឆុងអូវាល្មិចវាអត់អីទេហើយនេះអាកន្លែងចោនេះជាពិសេសចោនេះហាមដើរលឺហ៎អាហ្នឹងឥឡូវកុំភ្លេចបណ្ដាំប្រពន្ធណាឥឡូវខ្ញុំទៅផ្សារហាមចេញពីបរិវេណផ្ទះបាទនៅហ្នឹងហ៎ខ្ញុំទៅផ្សារជិះរមោចឹងជាខ្លាចឆុងចោណាទៀតចោស្អីគេទៀតហើយចាប់ចោជួយចាប់ចោបងប្អូនបងប្អូនជួយចាប់ចៅលួយចាប់ទៅបងប្អូនទៅតាមជួយចាប់ចៅជួយចាប់ចៅអើមកខាត់មកទៀតមកខាត់មកខាត់អីតែអូយបាំងផ្លូវបាំងផ្លូវបាំងផ្លូវអញមិនចេញពីផ្ទះណាជួយចាប់ចៅអញមិនចេញពីផ្ទះណាចាប់ចៅបងប្អូនខ្លាំងហែងតែខ្លាំងមួយអញអត់បានទេមកហែងកុំខ្លាំងជាមួយអញប្រាប់ហែងតែខ្លាំងចឹងអញប្រាប់អាយ៉ាក្បោបលួយអញហែងបាក់ពូហ
់ពួកហ៎បាក់ពួកចោលអីគេទៀតហើយបាក់ពួកចោលបាក់អូយណែណែណែបាក់ពួកចោលហ៎បាក់ពួកចោលហ៎យកលួចអញឯងលួចអញកុំដាច់ខ្សែតាបញ្ញាលួចអញឯងបងលួចលួចកបោបលួចអញឯងគាត់មិនមែនអ្នកលួចលុយយើងទេបងហ៎គាត់មិនមែនអ្នកលួចលុយយើងហ៎អីគេលោឡាលោឡាបងដៃអញអញ្ចឹងដៃអញនៅផ្ទះសុកសុកណាស់មកវាយដល់ផ្ទះអញ្ចឹងណែណែមានលួចលុយអញណាណែពូនអញគូពូនអញគូធំនីដល់ធំនីអញចាញ់ពីណាងឯងនឹងដឹងហ៎បងមែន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 ទេបងអើយអូយសុំតោបងចៅមួយទៀតបងមិនមែនគាត់ទេអូមែនទេបងដៃខ្ញុំអូឥឡូវមកវាយគេផាច់ផាច់បើទៀបសុំតួមួយម៉ាត់នឹងលួចខ្លួនទៅមែនយាយអ៊ំឯងសហការអូចោរទេសហការស្អីខ្ញុំរៀបការមួយគាត់20ឆ្នាំហើយអ៊ំស្គាល់ចរិតប្តីខ្ញុំបែបបែបចោលចុះមែនទេឥឡូវនេះចោលមុខមិនមុខមិនទៅរៀបការប្រាប់សមត្ថកិច្ចដើម្បីតាមចាប់វាណាតតតតបងខ្ញុំសុំតបងអើយបាយគុំសុំតបងឥឡូវចេះអូនបាទសុំតអត់អីទេអត់អីទេអញសុំទោសវិញល្អប្តីល្អប្តីណាល្អហើយទៅសូមទឹកសូចអីទាំងអស់ចង្រៃបងឯងមកងាយត្រូវតែខ្ញុំងាយត្រូវតែខ្ញុំបាទអរគុណមករឿងកម្លាំងខ្លៃសនមកចោលបាទសុំ